មានបងប្អូនជាច្រើនដែលគាត់ចង់សំណូមពរថាបងអើយជួយបោះវីដេអូបូមាត់ឲ្យខ្ញុំតិចមកតែខ្ញុំនេះគិតណាស់បងប្អូនមុំនេះខ្ញុំផុសដូចសារវាពណ៌ក្រហមណាបងប្អូន Facebook វាចាប់ហើយបាត់រិចហ្មងអញ្ចឹងហើយតែខ្ញុំស្មែច្រាអឺបថយហើយលើកនេះគឺខ្ញុំបង្ហាញពីបូមាត់ដែលខ្ញុំផ្លុំហើយបានរយៈពេល4ថ្ងៃបងប្អូនពេលដែលផ្លុំហើយគឺវាលបកមកគឺវានៅកន្លែងខ្លះវាអត់តន់លបកអញ្ចឹងគឺវាអត់តន់ស្មើបងប្អូនណាពេលដែលលបកមកគឺស្មើស្អាតហើយបច្ចៈបងប្អូនទីការផ្លុំបូមាត់នៅទីនេះដែរគឺយើងផ្លុំដោយបច្ចេកទេសថ្មីហើយចុងក្រោយសម្រាប់តិចនិចគឺផ្លុំអត់យករឹមដិតខ្លាំងទេបងប្អូនអើយតែសម្រាប់ការដែលយើងផ្លុំគឺយើងផ្លុំព្យាបាលផងផ្លុំឲ្យឡើងពណ៌បែបចេញមកគឺពណ៌ថ្លាពីខាងក្នុងសាច់បោមាត់អត់មានដុំដុំមែនណាបងប្អូនអាចប់ក្រាំងនេះគឺវានៅពណ៌ចាស់បងប្អូនឃើញទេនោះអាទឹកថ្នាំចាស់ហ่าវាអត់តន់លបអស់នៅពេលដែលវាលបអស់មកគឺទន់បោមាត់ដូចបេប៊ីចឹងបងអូនបោមាត់ឡើងថ្លាឈូកពីខាងក្នុងណាហើយបងអើយសម្រាប់ការផ្លុំបោមាត់នេះដែរគឺយើងធ្វើការផ្លុំដកពណ៌ផ្លុំបញ្ចូលពណ៌ជាបាក្នុងពេលតែមួយហើយសម្រាប់ការផ្លុំបោមាត់នេះបងប្អូនឃើញទេសាច់មាត់ឡើងទន់ហ្មងឡើងស្មូតហ្មងបងអូនអើយហើយបងប្អូនទាំងអស់គ្នាដែលគាត់មានបញ្ហាបោមាត់ខ្មៅក្រិនចាមបោមាត់គាត់មានបញ្ហាជាប់មានខ្មៅគែមណាបងអូនធ្វើការផ្លុំដកពណ៌ហើយទឹកយើងធ្វើការផ្លុំបញ្ចូលពណ៌សម្រាប់បងដែលកើតចាប់អារម្មណ៍ធ្វើជាមួយនឹងបោមាត់បងប្អូនណាឆាតចូលពេកបងបងអើយវីដេអូនេះដែរគឺកាមេរ៉ាស៊ីនមកមកឃើញហ៎ថាពលឺពអីគឺនៅខាងក្រៅមិនគឺអញ្ចឹងហើយសម្រាប់បងមកនេះស្អាតខ្លាំងនៅខាងក្រៅមកអើយបងមកឡើងថ្លាហ្មងបងបង